គ្នាហ្នឹងគឺឆ្កែសុទ្ធសាធណា ខ្ញុំលែងបានហើយបងហេមកខ្ញុំឃើញយើងលុកទឹកអាឮសលេងស្រែកជួយច្បាស់កន្លែងខ្ញុំក៏ចុះជួយ ហើយសលេងនេះសលេងវិទ្យុតាអត់បោកព្រែកមើលទេ ហើយ លឺ កាលពីយប់មិញបងបានចាប់បង្ខំខ្ញុំ បងអត់ដឹងរឿងអីទេហើយបើបងអត់អារម្មណ៍ផងបងធ្វើស្អីកើតប្រហែលជាឯងហ្នឹងចាប់ចៃទៅខ្លួនឯងទៅដឹង បើបងមិនដឹងរឿងអីចុះហេតុអីម្ដងហើយម្ដងទៀត យើងនេះសម្រាប់ឯង អមួយអមួយធ្វើវិញបងយើងទៅបងអូនត្រីយើងផងបើយើងស្រឡាញ់ឯងយើងមិនចកលទេមកអើយចែលបង ស្មានរបស់បងហ្នឹងឯងទក់មួកទុយមួយរុយទុំក៏មិនបក់មុខមិនអោយក្រោយមិនបែមាត់មិនហាចកាក៏មិនបើក កងឡានរបស់ណៃនេះក្លាហានក្លាហែកបកែកនឹងម្ចាំងនិយាយទៅ5នេះធ្វើដល់10និយាយមិនទាន់ចប់ដើរចេញឆ្កយអង្គុយលើមាន់ឆ្កាងកណ្ដាងស្លាប់ធ្វើតែរឿងដែលមិនត្រូវធ្វើ បងសរិនចូលចិត្តហៅអូនថាមីងមីងមិនដាច់ពីមាត់សោះហើយហើយវិញកាលលើបានបងស្ដីដឹងអូន អ្នកមីងអ្នកដែលខ្ញុំស្រឡាញ់គឺសំផស្សដែលជាកូនស្រីរបស់អ្នកមីងមិនមែនជាអ្នកមីងទេអើអូយ តែពូនេះពូដើរចូលឡានគេនៅចង់ឲ្យគេសងទៀតអា អេលោកស្រីនេះឯងបើកឡានមុខគេហើយមកចង់បន្ទោសគេទៀតម៉េចសងខ្ញុំអត់សងមិនសង អូនេះយកទៅ5000 5000អូខ្ញុំមិនយកទេ 200 តិចណាស់មួយ 200ហើយតិចទៀត ស្តង់ដា500ក្មួយ រឿងនេះឬនិស័យស្នេហ៍មានផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះតាមរយៈកញ្ចក់ទូរទស្សន៍បាយ័ន។